រុគុនអ៊ីស្លាមមាន5ដែលនៅក្នុងសាសនាអ៊ីស្លាមត្រូវបានគេចាត់ទុកថាជាគ្រឹះចាំបាច់សម្រាប់អ្នកមានជំនឿទាំងឡាយព្រះករីមមហាម៉ាត់សុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំមានបានមានប្រសាសន៍ថាបូនីយ៉ាលអ៊ីស្លាមអាឡា5 ឈាហាដាតអាឡាអ៊ីឡាហ៍អ៊ីឡឡោះវ៉ាអាន់មូហាម៉ាត់រ៉ាស៊ូលុលឡោះវ៉ាអ៊ីកាមិសសាឡាហ៍វ៉ាអ៊ីតាអ៊ីសហ្សាកាហ៍وصوم رمضان وحج البيت من استطاع إليه السبيل من نيتها سسنا إسلام ترأي بان كي سانغ سانغ لان تلو كره تن پرام دا كره تن پرام نو من دوچي تي موي سوت بي كلمة شهادة أشهد أن لا إله إلا اللهวะอันนะมุฮัมมัดรอซูลุลลอฮ์ធ្វើសាក់សីគ្មានទេម្ចាស់ផ្សេងគឺមានតែអល់ឡោះតែម្នាក់គត់ហើយមូហាម៉ាត់គឺជាអ្នកនាំសាររបស់ទ្រង់ទី2បញ្ឈរនឹងការថ្វាយបង្គំទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាក្នុងមួយថ្ងៃមួយយប់5ពេលដូចជាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាមានប្រាប់បន្ទូលថាإن الصلاة كانت على المؤمنين كتابا موقوتا جيكا بدنا صلاة كي جيكا تبقيت موي برقاب دال بيل ولي كمنات جمبوه ناك دال مين جمنوه تم أخ تي باي كا طام أهانو كنو خير رمضان رو رو ساسنة إسلام تم أخ جمبات درو طام أها كنو موي شنام موي خير វេនោះគឺនៅក្នុងខែរ៉ម៉ាដានដូចជាអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាទ្រង់មានប្រាប់បន្ទូលថាយ៉ាអាយូហ៊ាលឡាឌីនអាមនូគូទីបាអាឡៃគុមុស-ស៊ីយ៉ាមកាម៉ាគូទីបាអាឡាឡាឌីនមីនកាប៊លីគុមឡាអលឡាគុមតាត់តាគូនអោបដាអ្នកដែលមានជំនឿត្រូវគេបានបង្គាប់ឲ្យបួសទៅលើពួកអ្នកដូចដែលគេបានបង្គាប់ប្រើទៅលើពួកដែលមុនអំពីពួកអ្នកសង្ឃឹមថាពួកអ្នកមានការកោតខ្លាចចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាទី4ការបរិច្ចាគហ្សាកាត់វ៉ាអគីមូសសាឡាហ៍វ៉ាអាតូហ្សាកាហ៍វ៉ារកៅម៉ាអាររ៉ាគីអ៊ីនចូលពួកអ្នកបញ្ឈរនឹងការថ្វាយបង្គំទូចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានឹងផ្ដល់នៅវិភាគទានសកាត់ទូចំពោះអ្នកក្រីក្រហើយចូលពួកអ្នកអោននៅសាឡាតជាមួយនឹងពួកអ្នកដែលអោននៅការសាឡាតទូចំពោះអល់ឡោះទី5បំពេញកាតព្វកិច្ចហាជីបើសិនណាជាពួកអ្នកមានលទ្ធភាពولله على الناس حج البيت من استطاع إليه سبيلا ومن كفر فإن الله غني عن العالمين الله سبحانه وتعالى ترم من برابن طولتها هاي كأرني قيء الله منوه بمبن دم بي الله نوكي حجي نوعي بيت الله الحرام جمبوه جنة دامين لتبهيب تامت شوباي ناموي قرأي ហើយជូនណាដែលបានប្រឆាំងគឺអល់ឡោះគឺផុតមានជាងពិភពលោកទាំងមូលបងប្អូនអ៊ីស្លាមទាំងអស់នេះ5ចំណុចដែលស្ថិតនៅក្នុងរុកុនអ៊ីស្លាមដែលសាសនិកអ៊ីស្លាមទាំងអស់ចាំបាច់ត្រូវតែដឹងចាំបាច់ត្រូវតែអនុវត្តសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានជ្រាបអំពីរុគុនអ៊ីស្លាមដែលជាកាតព្វកិច្ចរាល់មូស្លីមទាំងអស់វ៉ាបិលឡាហ៊ីតូហ្វិកវ៉ាលហ៊ីដាយាវ៉ាសសាឡាមអាឡៃគុំវ៉ារ៉ហ្មាតុលឡាហ៊ីវ៉ាបារកាតូ